មកស្គាល់ពីប្រវត្តិខ្លះៗរបស់កីឡាករក្រុមជម្រើសជាតិកម្ពុជាក៏ដូចជាខ្សែប្រយុទ្ធឆ្នាំរបស់ក្លឹបបាល់ទាត់សឹងក្រហមភ្នំពេញក្រោនគឺអាន់ដ្រេនេតូកីឡាករមានវ័យ30ឆ្នាំរូបនេះបានផ្ទេរចូលរួមជាមួយនឹងក្លឹបភ្នំពេញក្រោនកាលពីឆ្នាំ2019ដោយមានតម្លៃខ្លួនត្រឹមតែ 25K តែប៉ុណ្ណោះក្រោយពីបានបង្ហាញភាពលេចធ្លោខ្លាំងជាមួយនឹងក្លឹបបាល់ទាត់សឹងក្រហមភ្នំពេញក្រោនកាលពីឆ្នាំ2021រូបគេក៏បានឡើងតម្លៃខ្លួនរហូតដល់ទៅ 75K 2023 125K 2024 150K និង2025 175K សម្រាប់លីកកម្ពុជាកម្ពុជារដូវកាលនេះវិញរូបគេបានចូលលេងរហូតដល់24ប្រកួតនិងរកបានរហូតទៅដល់17គ្រាប់រូបគេបានចូលរួមជាមួយនឹងក្រុមជម្រើសជាតិកម្ពុជាកាលពីចុងឆ្នាំ2024ដោយលេងបានចំនួន3ប្រកួតនិងរកបាន1គ្រាប់ក្រឡេកទៅមើលសមិទ្ធផលរបស់រូបគេវិញគឺរូបគេបានលើកពានលីកកម្ពុជាកម្ពុជារហូតទៅដល់2ដងគឺនៅក្នុងឆ្នាំ2021និង2022និងពានលីកខាប់ចំនួន2ដងគឺឆ្នាំ2022និង2023ហើយនិងចុងក្រោយគេនោះគឺ Cambodia Super Cup ឆ្នាំ2023នៅក្នុងពេលថ្មីៗនេះផងដែររូគេត្រូវបានភ្ជាប់ជាមួយនឹងពាក្យចចាមអារាមថារូគេអាចនឹងចូលរួមជាមួយនឹងក្លឹបបាល់ទាត់នៅក្នុងលីកកំពូលម៉ាឡេស៊ីដែលជាជម្រើសទី2របស់ក្លឹបប្រសិនបើរូគេបានផ្ទេរទៅចូលរួមនៅទីនោះមែនរូគេនឹងក្លាយទៅជាកីឡាករទី4នៃក្រុមជម្រើសជាតិកម្ពុជាដែលបានផ្ទេរទៅចូលរួមនៅលីកកំពូលម៉ាឡេស៊ីបន្ទាប់ពីកីឡាករច័ន្ទវឌ្ឍនការកែសុផេងនិងប្រាក់មនីឧត្តម។